ជំរាបសួរសួស្តីថ្ងៃនេះគឺជាថ្ងៃដំបូងឬក៏ជាថ្ងៃទី1ដែលសួរមេតាជិះម៉ូតូទៅយកបងបងជាមួយម៉ែថ្ងៃនេះក៏ទៅដល់សាលារៀនទៅជួបបងបងទី2នេះទៅម៉េចមកជួបម៉ែធ្វើម៉េចទៅម៉េចទៅអាចទៅម៉ាមីមកខាងនេះអាចទៅម៉ាមីតាពីនឹងមកក៏យើងដល់ស្ពានវត្តពោក៏ឈប់ថតរូបមកផ្លែតតាពីឈប់ថតរូបហើយពួកយើងក៏បន្តដំណើរមកដល់ផ្ទះវិញហើយបងអ្នកបងប្អូនគេនឹងក៏ពិភាក្សាគ្នាថាយើងធ្វើអីនៅមកដល់ផ្ទះហើយគេនិយាយឆ្លងឆ្លើយគ្នាទៅចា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 ពិភាក្សាកូនក្មេងបងសួរប្អូនប្អូនគេឆ្លងឆ្លើយបន្តពីឆ្លងឆ្លើយគ្នាហើយអាបងបងគេថាអញ្ចឹងចាំបងជិះស្គីម្ដងអូនសុមេតាជិះប្រទេសរៀនដែរហើយបងបងក៏ទៅយកវិជ្ជាស្គីជិះម្នាក់មួយសម្រាប់អូយគេទាំង3នាក់ពីរនាក់ជិះវិជ្ជាស្គីម្នាក់ជិះអតេសរៀនដែរពិតជាសប្បាយរីករាយមែនតើអរគុណជម្រាបលា